ជិត5ឆ្នាំហើយដែលអ្នកនាងឡាយលក្ខណាបានពន្យាពេលវិលត្រឡប់មកកាន់ស្រុកខ្មែរវិញហើយបន្តសង្ងំនៅក្នុងប្រទេសកាណាដាដោយមានព័ត៌មានថានាងបានទាត់ចោលសំណើស្នេហ៍ប្រុសៗនៅទីនោះព្រោះតែជាប់ស្នេហ៍ថៅកែស្រីម្នាក់ទោះជាអ្នកនាងលក្ខណាធ្លាប់ប្រាប់អ្នកយកព័ត៌មានថានាងជាមនុស្សស្រីស្រឡាញ់ប្រុសមែនក៏ប៉ុន្តែរូបភាពជាច្រើនបង្ហាញពីភាពស្អិតល្មួតផ្អែមល្ហែមស្នេហ៍រវាងអ្នកនាងនិងថៅកែស្រីនោះហើយគេអាចសន្និដ្ឋានបានថាការមិនវិលមកស្រុកខ្មែរវិញរបស់នាងព្រោះតែអ្នកមេម៉ាយជាប់អន្ទាក់ស្នេហារបស់ថៅកែស្រីនោះតែម្ដងហើយតាតាអង្គញាខ្លះនៅស្រុកខ្មែរដែលធ្លាប់លួចស្នេហ៍អ្នកមេម៉ាយត្រលុកត្រលុនឡាយលក្ខណាបានបង្ហាញអារម្មណ៍សោកស្ដាយទៅលើរូបសម្រស់របស់នាងដែលសោកចិត្តផាត់ចោលប្រពរទាំងឡាយដើម្បីយកស្រីខណៈអំឡុងរស់នៅខ្មែរគេមិនដែលលេចឮថានាងជាមនុស្សស្រឡាញ់ស្រីឡើយក៏ប៉ុន្តែពេលនេះអ្វីៗមានការប្រែប្រួលកលាប់ចាក់អស់ហើយព្រោះអ្នកនាងលក្ខណាលែងទុកចិត្តមនុស្សប្រុសពលគឺនាងជ្រើសផ្លូវសាងស្នេហាបញ្ច្រាស់ទឹះវិញដោយយកប្តីជាស្ត្រីភេទដូចគ្នាគួររំលឹកដែរថាលក្ខណាបានចេញទៅកាណាដាជាលើកទី2កាលពីខែកញ្ញាឆ្នាំ2019ហើយបើតាមគម្រោងនាងជ្រៀងសម្ដែងតែ3ខែប៉ុណ្ណោះនឹងត្រូវវិលវិញនៅដើមខែវិច្ឆិកាឆ្នាំ2019ក៏ប៉ុន្តែពេលនេះគឺជិត5ឆ្នាំទៅហើយដែលគេមិនដែលឃើញអ្នកនាងលក្ខណាវិលមកស្រុកដដែលហើយនាងធ្លាប់ប្រាប់ថារស់នៅទីនោះនាងជ្រៀងនៅផលិតកម្មមួយឈ្មោះថាសិនដាប់ Production ដែលត្រូវថតទាំង Audio និង MV ផងដែរអ្នកនាងលក្ខណាថានាងពិតជាទទួលបានសិទ្ធិពេញលេញពីថៅកែក្រុមហ៊ុនកំសាន្តដ៏ធំមួយមែនដែលនាងអាចសម្រាប់ចិត្តក្នុងការជ្រើសរើសយកតារាខ្មែររូបណាមកជ្រៀងនៅកាណាដាហើយម្ចាស់ក្រុមហ៊ុននោះចាំតែអូខេតាមពីក្រោយនាងតែក្រោយផ្ទុះរឿងនាងនឹងថៅកែបង្កាត់ភ្លើងស្នេហាជាមួយគ្នានោះនាងលក្ខណាក៏មិនឆ្លើយតបរាល់សំណួរដែលអ្នកសារព័ត៌មានបានឆាតសួរតាម Facebook នោះឡើយក្រៅតែពីអ្នកនាងឡាយលក្ខណាតារាដែលជ្រើសគូស្នេហ៍ភេទដូចគ្នាមានដូចជាម៉ាយ៉ាលីអ៊ីវ៉ាធីណាអេលីសាមចៅខ្មែរនិងម៉ាដូណាជាដើមខណៈតារាផ្សេងទៀតមានដូចជាដូចសភានិងសឹមថៃណាជាដើមក៏ធ្លាប់ត្រូវបានគេសង្ស័យថាពួកគេស្នេហាភេទដូចគ្នាដែរតែអ្នកទាំងនោះច្រើនចោលសម្រាប់នាងលក្ខណាវិញនាងកកកបក្នុងការច្រៀងសម្ដែងនៅកាណាដាជាមួយនឹងតារាខ្មែរដែលនាងអាចជ្រើសរើសទៅតាមរយៈក្រុមហ៊ុនរបស់ថៅកែស្រីនោះដែលកន្លងមកនាងធ្លាប់ច្រៀងជាមួយនឹងលោកឈុនសវណ្ណរាជនៅស៊ីនឿននិងឈិនម៉ានិចក្នុងកម្មវិធីចូលឆ្នាំខ្មែរនៅទីនោះទីផងអ្នកមេម៉ាយសាច់ចាំរូបនេះក៏ធ្លាប់បង្ហោះចេញទៅច្រៀងសម្ដែងក្នុងកម្មវិធីមួយចំនួននៅអាមេរិកផងដែរដោយមានកម្មវិធីខ្លះនាងថែមទាំងលេងខ្លួនស៊ិចស៊ីបងអ៊ូតដើមទ្រូងយ៉ាងត្រលុតត្រលុនមិនចាញ់ក្រមុំឡើយទើបធ្វើឲ្យប្រុសទាំងនៅអាមេរិកនិងកាណាដាជ្រួលជ្រើមក៏ប៉ុន្តែចុងក្រោយពួកគេស្រឡាំងកាំងនិងដាច់ចង្កេះព្រោះតែអ្នកនាងមើលរំលងប្រុសហើយប៉ែតៃថៅកែស្រីគិតត្រឹមឆ្នាំ2024នេះតារាខ្មែរបានជ្រើសរើសគូស្នេហ៍និងរស់នៅកាណាដាមានដូចជាអ្នកនាងស៊ីមស្រីណុចមុកអានីតនិងរស់មូលីកាជាដើមខណៈមាសសុកសុភីវិញស្វាមីរបស់នាងមករស់នៅខ្មែរជាង10ឆ្នាំទៅហើយនិងស្ងាត់ដំណឹងចង់ទៅរស់នៅកាណាដាតាមប្តីអ្នកជំនាញសិល្បៈបានលើកឡើងថាមូលហេតុដែលនាំឲ្យតារាស្រីស្រីស្អាតខ្លះងាកមកជ្រើសរើសគូស្នេហ៍ភេទដូចគ្នាក៏ព្រោះតែមួយចំនួនរងការខូចចិត្តឈឺចាប់ដោយសារមនុស្សប្រុសក្បត់ចិត្តហើយនេះហើយបានជាពួកគេសាកល្បងស្រីដូចគ្នាវិញម្ដងដែលមានខ្លះបានចាក់មេជីវិតយកកូនបន្តពូជទៀតផង